មើលឡើងទៅលើគេម្ដងមើលទៅមើលមុខអត់ដឹងទៅនៅក្រោយព្រីងខ្លួនឯងទៅមុខនឹងធ្វើនឹងកាន់ឡើងទៅខាងនោះអូនឯងទៅកាន
Shut up.